ចាអញ្ចឹងយើងតកតនឹងការសែលនឹងយើងទៅមកតង់ទៀតនេះគាត់ណាណាអញ្ចឹងលោកម្ចាស់ធ្លាប់រៀនបើសិនមិញគឺដឹងតែតនឹងការសែលអីមួយផេកយ៉ាងម៉េចយ៉ាងម៉េចហ្នឹងណាហើយច្រើផេកក៏យើងបានរៀនហើយដែរប៉ុន្តែឥឡូវយើងចូលដំណាក់កាលចុងក្រោយហើយនេះគុណឆ្ងល់ថាចុះមិនគួររៀនច្រើនតង់ម៉េចអឺជាទូទៅនៅតាម YouTube របស់កណាឬក៏តាមសាលា YouTube ជាច្រើនគឺគេដាក់មេរៀនទៅ basic ប្រកេនទេអញ្ចឹងមិនបានលម្អទីឲ្យយើងច្រើនទេហ្នឹងណាហ្នឹងអត់មានទេហើយទាំងអស់នេះគឺមិនមែនជាមេរៀនអីទេវាគ្រាន់តែជាបទពិសោធន៍ឬក៏តោះឆ្លងកាត់មកជួបបញ្ហាអញ្ចឹងណាអញ្ចឹងយើងជួបបញ្ហាអីយើងប្រកេនហ្នឹងអញ្ចឹងដល់ពេលដឹកគុណទៅមុនប្រាប្រាស់ទៅទៅបញ្ហាហ្នឹងគឺដឹកគុណកាត់បន្ថយច្រើនអញ្ចឹងណាប៉ុន្តែបើសិនមិនប្រកេនពីបញ្ហាដំណោះស្រាយនឹងទេនៅពេលដែលបងប្អូនយើងគាត់ទៅធ្វើឬក៏ដឹកគុណមុនទៅហ្នឹងគឺប្រកាឃើញណាអូខេតោះអញ្ចឹងដំណាក់កាលមួយទៀតដែលយើងនឹងជួបវានៅពេលក្រោយនោះគឺតាក់ទងនឹង export ដដែលទៅដឹកគុណនឹងតើតឃើញបញ្ហាមួយកើតឡើងគឺពាក់ព័ន្ធជាមួយនឹង color mode ឃើញណា color mode នឹងយើងឃើញថាវាមកជាប្រភេទ CMYK color ប្រកេនដឹកគុណជាទូទៅយើងដឹងហើយថាលើអ៊ីនធឺណិតគេប្រើ RGB ដឹកគុណណាអញ្ចឹងជាទូទៅយើងតែដដោវាទៅជាប្រភេទ RGB color អញ្ចឹង RGB color ដឹកគុណសាក់សម័យបន្តិចថាឥឡូវហ្នឹងគឺដឹកគុណឃើញច្រើនផេកអត់ចាដឹកគុណឃើញ4ណាច្រើនផេកអញ្ចឹងបើដឹកគុណមុនដោអញ្ចេះសួរថាដឹកគុណដោច្រើនដងអត់ដឹកគុណតបញ្ហាហ្នឹងអត់គឺអានឹងនិយាយថាបើធ្វើជាមួយណាច្រើនអត់ទេបើជិះមីនដឹកគុណគ្រប់រៀនប្រកេនខាងដើមនោះគឺអីគេតើទៅអ៊ីនធឺណិតនេះគុណណាណាអញ្ចឹងបើដឹកគុណយក CMYK color ទៅបោះហោះវាអត់សូវស្អាតទេអញ្ចឹងណាអញ្ចឹងបងប្អូនយើងក៏បដូរទៅជា RGB តើយកគុណតោះណា color ហ្នឹងណាប៉ុន្តែបើដឹកគុណសែលប៉ោះមកដឹកគុណតើទៅជាស្ដាយពេលដឹកគុណសែលប៉ោះមកវាមិនឲ្យជា RGB ប្រកេនដឹកគុណទេវាបែរជាជាប់ color មួយឈ្មោះថា CMYK color អញ្ចឹងកន្លែងហ្នឹងគឺដឹកគុណត្រូវដូរដឹកគុណបើធម្មតាបងប្អូននេះក៏អង្គុយដូរអញ្ចឹងដឹកគុណនៅគុនសារ៉េអញ្ចឹងមែនណាអញ្ចឹងមានន័យថាដូរមក RGB វិញនឹងយកបោះហើយយ៉ាងតែគុនតនជ្រាបប៉ុណ្្នឹងណាវាមានន័យអញ្ចឹងហើយទីក្រាមប្រគេននេះគឺថាគុនសាក់សម័យថាបើសិនជាយើងឥឡូវចាស់ស្រេចយើងមាន4ផេកទីគុនតើឃើញណាណាអញ្ចឹងវាមាន4ផេកអញ្ចឹងតែគុនប្រកាសជិះដូរម្ដងអញ្ចឹងដូចគុនគាត់ជិះទងដូរ4ដងហ្នឹងហើយប៉ុន្តែកណាប្រគេនអាហ្នឹងមើលថាបើសិនជាឥឡូវថ្ងៃនេះយើងសរសើរអញ្ចឹងយើងដូរអញ្ចឹងក៏ខុសដែរអត់មានត្រូវខុសទេព្រោះយើងដូរមកអោយជីវិតក៏បានតែក៏យើងចង់មកបង្ហាញពីបញ្ហាថាយើងចង់ដូរតែម្ដងឲ្យហើយហ្មងណាចង់ចង់យើងអញ្ចឹងណាព្រោះយើងខ្ជិលដូរណែនណែននេះដឹកគុណសំណាំងដឹកគុណមានត្រឹមតែ4ទៀតដឹកគុណមាន1000ផេកទៅមកលេនផេកទៅណាប្រហាក់នឹងការបដូរអញ្ចឹងអញ្ចឹងបើយើងដូរតែម្ដងគឺអូខេតែម្ដងណាគុណសម្បត្តិមេរៀនហ្នឹងគឺមានតែប៉ុណ្ណឹងតែដល់តោះណាអញ្ចឹងដើម្បីបដូរវាទៅអូតូណាចុះដើម្បីបដូរទៅអូតូគឺយើងចូលទៅកន្លែងនេះអាហ្នឹងគេហៅថា option នេះគាត់ណាកុំព្យូទ័រកណាលោតមេសេចហ្មងឯនេះណា option ឡើយនេះឬក៏ control J ក៏បានដឹកគុណមុនចុចទី3គឺចុចលើ tool យកពីថា option នេះក៏បានដែរណាដឹកគុណមុនចុចលើហ្នឹងមកលឿននៅកន្លែងហ្នឹងកណាសាប់ធ្វើវីដេអូប្រកេនច្រើនដែរប៉ុន្តែគាត់ថាចោះចោះមិនលម្អិតច្រើនណាគេនោះហ្នឹងគឺមាន3 option មាន work special document និង global អញ្ចឹងដឹកគុណមុនប្រើជាមួយនឹងពីថា document នេះគាត់ណាដឹកគុណអត់ចុចលើអក្សរទេគឺដឹកគុណចុចជាមួយនឹងសញ្ញាបូកបានត្រូវដឹកគុណណាដឹកគុណចុចលើអក្សរឃើញចេញមកចេះអញ្ចឹងណាដឹកគុណតត់ឃើញអញ្ចឹងគឺអត់ត្រូវទេដឹកគុណតចុចចំសញ្ញាបូកបាត់ដឹកគុណធ្លាក់មកទីច្រើនទេដឹកគុណណាដឹកគុណចុចចំហ្នឹង
ដែលគុណចង្កាលគុណជួយខុសគុណចុចអសអញ្ចឹងណាដែលគុណយកសញ្ញាបោបានត្រូវណាហើយគុណចុចលើ general មកឃើញ option ថ្មីអត់ណា option ថ្មី option ថ្មីទៀតនេះគុណតោះណាប៉ុន្តែ general នោះមាន2 standard ទៀតនៅកន្លែងនឹងផងនៅ under work space នេះផងបើគុណតើបមក flex ច្រឡំមកគុណណាដែលគុណ general ដូចគ្នាអត់ណាណាប៉ុន្តែមួយជា work space មួយជា document អញ្ចឹងអ្វីដែលយើងកំពុងតែសិក្សានៅពេលនេះគឺពាក់ព័ន្ធនឹង general នៃ document នេះគុណណាណែអញ្ចឹងនៅកន្លែងហ្នឹងតែគុណគិតឃើញកន្លែងនេះមួយគេដាក់ថា default color mode ឃើញណាហើយ CMYK color ហើយគណៈប្រកេតមិស័យនឹងច្រើនប្រកេតតែមិនមាត់ទៅបានហើយគេដាក់ថា choose default color mode for your document មានន័យថាធ្វើការជ្រើសរើស color mode សម្រាប់ document របស់យើងអញ្ចឹងពេលតែ document មានន័យថា file របស់យើងទាំងមូលទៅថាលើម្លេះ33គឺមួយ document untitled 5នេះគឺមួយ document4នេះគឺមួយ document អញ្ចឹងមានន័យថាវាបដូរ color ហ្នឹងគឺទាំងមូលតែម្ដងប៉ុន្តែដូចគុណឈើមុននោះមិញកណាឈើមុននោះគឺយើងមិនមែនឈើលើ document ទេគឺយើងឈើទៅលើ object មួយមួយណាអញ្ចឹងដូចគុណឈើលើមួយគុណទៅបដូរមួយអញ្ចឹងយូរណាបើ object ទៅគុណឬក៏ភ័យប្រូមួយជុំណាអញ្ចឹងបើមកលៀន document ហ្នឹងគឺមិនលៀនដែរហ្នឹងឯងមិនលៀនដែរហ្នឹងហើយអញ្ចឹងថ្ងៃនេះយើងអត់ចង់មកដូរអញ្ចឹងទេយើងគាត់ណាមកបដូរនៅកន្លែងតែម្ដងបានទេគាត់ណាអញ្ចឹងអ្នក document គឺវាទាំងមូលគាត់ណាវាកដោពូ document វាកដោ tag ទាំងអស់ហ្នឹងអញ្ចឹងដូចគាត់ដោ document គឺស្មើនឹងដោទាំងអស់ហ្នឹងគាត់ណាអញ្ចឹងនៅកន្លែងហ្នឹងគឺយើងយកពាក្យថា OGB ទៅនៅពេលនោះណាវាដោទាំងអស់ហ្នឹងទៅ auto តែម្ដងនេះគាត់តណាហ្នឹងតែគាត់ sell សារថ្មីនៅពេលនោះមិនដែរគឺវាលែង load មកជា CMYK color ហើយគឺលើ OGB auto បន្តិចយើងមិនទាន់ឃើញអត់ទេដល់គាត់ចូលទៅ pack ផ្សេងមួយទៀតគាត់នៅតែ auto បន្តិចដូចគ្នាដែរដល់គាត់តោះណាហ្នឹងណាតែ OGB យ៉ាងទៅដល់គាត់តោះណាហ្នឹងអញ្ចឹងគឺងាយស្រួលសម្រាប់យើងអត់ទេបាទវាកាត់បន្ថយនៅពេលវេលាហ្នឹងប្រហែលជាមុនមកកម្រិតហើយគាត់ណាបងប្អូនយើងក៏មិនសូវចាប់អារម្មណ៍ទេដឹងតែអង្គុយដោហ្នឹងឯងណាអង្គុយដោយ៉ាប់តែណាបើយើងប្រៀបថាបើយើងអត់តន់ចេះនឹងចេះហើយគិតថាចេះហើយល្អជាងអត់ចេះតែគាត់ថាយើងពេលខ្លះគិតថាបាច់ចេះតែអាហ្នឹងស្ទាត់ដោមកអីពិបាកអាហ្នឹងគឺវាយ៉ាងចុងទៅដូចគាត់ណាអូខេទៅមួយទៀតចុះនៅខាងក្រោមគេដាក់ថា quality ពីតា quality នេះស្មើពីថា resolution គឺគុណភាពភាពច្បាស់ហ្នឹងឯងនៅត្រង់ចំណុចនេះគឺវាមានពាក្យថា high is ណាមាន high មាន medium មាន low មាន low អីស្អីចឹងតែអញ្ចឹង line high នេះស្មើនឹង300នៃ resolution របស់យើងយកទាំងអស់យកអាណាដែលល្អជាងនេះគ្រឿងណាប្រគេននេះទៀតថាយើងមួយណាល្អនេះគាត់ណាណាអញ្ចឹង high is នេះគឺស្មើនឹង300ទេគាត់ណាហើយ high នេះគឺ200 medium នេះគឺស្មើនឹង150 low នេះគឺស្មើ96 low is នេះគឺស្មើនឹង72ដូចគុណធ្លាប់សិក្សាម្ដងហើយជាមួយនឹង create new document ក៏ដូចគុណពេញលេខហ្នឹងគាត់ណាបើតែខាងខាងបដូរពាក្យពីរលេខមកជាអសពីពីថា resolution មកពាក្យថា quality ណាគាត់ណាទាំងពីរហ្នឹងគឺស្មើគ្នាទេគឺគុណភាពជាគុណសន្តិការសួរត្រូវហ៎សួរថាយកមួយណាល្អជាទូទៅអ្នកដែលថ្មីថ្មីគឺធំល្អនឹងឯងមិនយ៉ាងហ្នឹងអ្នកថ្មីមិនយ៉ាងឲ្យតែធំល្អនឹងហើយគឺអញ្ចឹងណាអញ្ចឹងនៅកន្លែងហ្នឹងចម្លើយថាល្អឬក៏អត់គឺសំខាន់គោលដៅរបស់យើងតែយើងយកទៅណាអញ្ចឹងណាគឺมันតែធំស្អាតហើយប៉ុន្តែគាត់ថាការងារមួយចំនួនដាក់ធំពេកគឺមានបញ្ហាការមកទីការងារមួយចំនួនទៅគឺដាក់ធំពេកទៅគឺធ្វើឲ្យពិបាកវិញអញ្ចឹងតកតងលើកណ្ដាល
ធំណាវាតតទៅនឹងប្រភេទការងារដែលគុណធ្វើតើដែលគុណគោដែលគុណមុនយកទៅណាតែគុណតហ្នឹងអញ្ចឹងឧទាហរណ៍ដែលគុណមុនយកទៅបង្ហោះលើ page ឬក៏ account របស់យើងឧទាហរណ៍ណាអញ្ចឹងគឺនៅក្នុង page ជាស្តង់ដាររបស់គាត់គឺមិនអាចបង្ហោះលើសពី1 megabyte ទេសូត្រតែចូលគេគ្រប់គ្នាបង្ហោះគេមិនដាច់ខ្វល់ហ្នឹងបង្ហោះបានតែមានតែមិនបានប៉ុន្តែគាត់នៅវាអត់សូវច្បាស់នៅក្នុង Facebook ជាទូទៅគឺមាន system គេចាប់គឺប្រភេទ AI គេចាប់តែម្ដងនៅពេលដែលគុណបង្ហោះរូបភាពហ្នឹងធំជាង1 megabyte នៅពេលនោះវា convert file របស់យើង automatic មកឲ្យព្រាលឲ្យមកឲ្យតូចពីគុណតោះណាគឺដើម្បីឲ្យតន់សភាពការឲ្យតន់ចិត្តអ្នកបង្ហោះព្រោះអ្នកបង្ហោះចង់យូរទេគាត់មិនចឹងគាត់ចង់ដាក់ប៉ោះទៅគឺផុសយកតែម្ដងពីគុណតោះណាហើយទីពីរទៅ scroll scroll ក្នុងការ scroller វាច្បាស់ស្រួលមើលវាលឿនចឹងណាហើយទីពីរទៅគឺ symmetric system របស់គេនោះគាត់អាច upload មេធំទៅវាខាតចឹងណានេះជា policy របស់គេទេអាហ្នឹងគណៈមិនប្រកេនច្រើនគាត់ណាប្រកេនយ៉ាងខ្លីថានៅក្នុងនោះគឺដូចគុណគួរតែកំណត់ក្រោម1 megabyte អាហ្នឹងល្អអញ្ចឹងណាប្រកេនស្រាញ់ម្ដងហើយថា 1000 GB ស្មើនឹង 1 មេ 1000 មេស្មើ 1G ទេគុណណាចឹងដូចគុណឃើញ 600 GB ហ្នឹងមិនមែន 1 មេទេគុណណាគឺបានតែកន្លះមេជាងទេព្រោះ 1000 មិនស្មើ 1 មេណាអញ្ចឹងដូចគុណតើនៅកន្លែងហ្នឹងបើគុណគួរហ្នឹងយកធំល្អគុណមុនយកមកតើយើងតើទាំងអស់នេះតើតើខ្ញុំប៉ុន្មានដូចគុណឃើញធំជាង 1 មេអត់ចឹងចូលគុណផោះទៅបានគុណបោះបានគាត់ថាតែខ្លះគឺវាអាចកាត់មេស្ទើរជាព្រាលវិញអញ្ចឹងនៅកន្លែងហ្នឹងគឺមិនអាចយកទៅធំពេកទេដូចគុណអាចវាយភីរយចូលក៏បានឬដូចគុណទី2ដូចគុណវាយពីយកពីហាយនេះក៏បានដូចគុណមុនតើទៅធ្វើមិនក្រោយទៅក្រោម 1 មេទៅគុណផោះទៅល្អហើយដូចគុណតើហ្នឹងយើងគិតថាខ្ជិលវាយភីរយច្រើនដូចគុណយកពីហាយមុនយកប៉ុណ្្នឹងទៅអូខេដូចគុណតើហ្នឹងកណាប៉ុណ្្នឹងមួយទៀតចុងក្រោយចុងក្រោយមួយទៀតដែលគុណចុចមិញដែលគុណតើទៅឃើញមែនទេមិនចុចទៅមិនដែលគុណចុច e-sport ដែលគុណមិនឃើញលោតមកដែលគុណត្រូវអត់ប៉ុន្តែថ្ងៃណាមួយនោះមានថ្ងៃមួយណាវាមានអាលោតអានឹងមកណាយើងចុចចុះចុចឡើងទៅវាសាប់តែវាមិនលោតដែលគុណគេវិលបាត់បាត់ឈឹងតែនឹងមកពីអីមិនដឹងបងប្រហែលមិនទេមកពីណាលើដែលគុណសាកសម័យមើលបើដឹកគុណជូបឯងដឹកគុណគាត់ថាយ៉ាងម៉េចទៅប្របាក់អត់មកពីវាកំពុងយើងមកពីអត់សក់វាខ្ជិលឡើងមកមិនអញ្ចឹងនៅកន្លែងនេះដឹកគុណណាប្រកិនបញ្ហានឹងចុះគឺដោយសារតែនៅកន្លែងនេះនេះក្រាសអសដឹកគុណណាក្រាទីលេងនឹងមិញហ៎ប៉ុន្តែគាត់ណាបងប្អូនយើង 99.9% បណ្ដាលមើលមេសេចតែគុណមិនអញ្ចឹងពីជាប់អត់ហិចនេះគេប្រាប់យើងថាម៉េចគេថា do not show filter dialog អញ្ចឹងពេលថា dialog គឺឲ្យផ្ទាំងលោតមកលោកគុណហើយគេប្រាប់ថាមិនបង្ហាញនៅ dialog ក្នុងម្ដងទៀតទេបើយើងថិចមានន័យអញ្ចឹងណាហើយបើគុណមិនថិចមានគុណអត់ប្រើនៅបែរគេប្រាប់នឹងហើយហើយគាត់ថាយើងថិចយើងអត់ចាប់បារម្ភមើលអសមើល message ទេលោកគុណណាដល់ពេលអញ្ចឹងដូចគុណមកថាកុំព្យូទ័រហ្នឹងកម្មវិធីនឹង error នៅពេលហ្នឹងយើងមិនតឡើងកម្មវិធីសារថ្មី uninstall បាយសែងអ្នកគាត់ដល់អញ្ចឹងហើយនិយាយមែនទេទៅនឹងកម្មវិធីបើសិនវា install ទៅ install មកខ្ជិលហ្នឹងគាត់ខ្ជិលហ្នឹងតើខ្ជិល3ខែ install មករងដាក់ខ្ជិលហ្នឹងណាអញ្ចឹងវេទនាអញ្ចឹងគឺជួបបញ្ហាយើងមិនអាចត្រុតគេទេយើងទៅជួបថាតើវាបញ្ហាហ្នឹងកើតឡើងដោយសារអីទៅណោះអញ្ចឹងណាណាអញ្ចឹងណាប្រគេនគុណប៉ុណ្ណឹងចាស់ហើយមេរៀនរបស់យើងគឺប៉ុណ្ណឹងទេនៅក្នុងពេលនេះហើយសម្រាប់ដឹកគុណរៀនបន្តយើងនៅសមតាំងទៀតសម្រាប់បងប្អូនយើងមើលវីដេអូយើងរៀនប៉ុណ្ណឹងកុំឲ្យវល់ច្រើនពេកបាច់ខ្សែណាព្រោះការងារហ្នឹងកណ្ដាច្រើនចំណុចពេកទៅធ្វើឲ្យគាត់អ្នកមើលហ្នឹងគាត់វល់អញ្ចឹងវិញបាត់តែវិញបាត់អញ្ចឹងខ្ញុំសូមជូនប៉ុណ្ណឹងចុះហើយចាំមើលទៅហើយ
ស្ងល់អីស្រាវជ្រាវបន្ថែមតាម YouTube បាទហើយបើសិនជាមើល YouTube មិនជុលចាំរៀនទៅអូខេតែម្ដងអូខេយើងប៉ុណ្ណឹងជួបគ្នាវីដេអូក្រោយអញ្ចឹងដឹកគុណតមកតាំងទៀតដឹកគុណតាំងទៀតដឹកគុណណា